ថ្ងៃនេះយប់នេះអស់កម្លាំងមែនតើអ្នកទាំងអស់គ្នា។ស្អែកនេះគឺជាថ្ងៃ event របស់យើងហើយហើយយើងបានរៀបចំទូទូហើយអ្នកនរគ្នា។ស្អែកនេះគឺយើងមានជាមួយនឹងការចាប់កាដូបាទ lucky draw ហើយមានធុងមានធុងទៀតធុងចាប់កាដូនោះធុងចាប់កាដូពណ៌ក្រហមមកធុងចាប់កាដូស្អែកនេះមានកាដូទៀតហើយមានបញ្ចូលហ្គេមទៀតហើយបញ្ចូលហ្គេម free តែមកយកតែ laptop មកបញ្ចូលមកមកកាន់ខ្ញុំកាន់ handheld ឬក៏ laptop យូរដៃមកព្រោះបើធុងគឺពិបាកដោយសារកន្លែងយើងទូចអញ្ចឹងអាចភ្ញៀវច្រើនអញ្ចឹងមកយក laptop មកស្រួលហ្នឹងហើយហើយស្អែកនេះយើងចាប់ផ្ដើមដំណើរការ Grand Opening MSI Concept Store ហើយនៅកម្ពុជាហើយថ្ងៃទី25ម៉ោង9ព្រឹកចាប់ផ្ដើមតទៅគេថាម៉ោង10ប៉ុន្តែយើងថាម៉ោង9ចាស់ហើយស្អែកនេះគឺយើងមានច្រើននៅក្នុងនេះគឺមាន laptop gaming ស៊េរីពោះ58 57ហើយនឹង laptop បាត់ចិត្ត laptop អីក៏យើងមានដែរមានទាំង Sin មានទាំង MSI Claw ស៊េរីថ្មីក៏មានមាន motherboard ស៊េរីថ្មីថ្មីរបស់ MSI graphic card 57 58 57 Ti និយាយរួមសុទ្ធតែជារបស់ដែលអូនិយាយរួមតែខ្ញុំស្រឡាញ់ដែរណាកប់ស៊េរីហ្មងមកនេះជា brand របស់ MSI តែម្ដងហើយសម្រាប់ម៉ួយមកគឺមានជាមួយនឹងមានមានមាន snack មានអីញ៉ាំដែរមានតិចតួចដែរអញ្ចឹងម៉ួយមកចូលរួមក៏យើងមានអីទទួលមួយខ្លះដែរហើយហើយមួយទៀតយើងមាន lucky draw ជាពិសេសគឺមានការចាប់កាដូអញ្ចឹងម៉ួយមកកុំភ្លេចណាមានមានមានដឹងបានហើយអញ្ចឹងម៉ួយកុំភ្លេចណាស្អែកជួបគ្នា។